បាទអញ្ញាតគបិជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសម្លេងនៅអត្តបណ្ឌស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបណ្ឌទី1គួរប្រុងប្រយ័ត្នមានករណីម្ដាយនិងកូនប្រុសអាយុ6ឆ្នាំបានស្លាប់នៅក្នុងផ្ទះដោយសារតែឆក់ខ្សែភ្លើងចេញម៉ាស៊ីនបោកខោអាវបាទប្រិមិត្តនេះគឺតទៅនឹងករណីឆ្លងចរន្តបាទឆក់ខ្សែភ្លើងដោយសារតែបោកខោអាវហើយមិនដឹងថាដោតដូចអីយ៉ាងម៉េចយ៉ាងម៉ានោះទេបែរជាឆក់បាទស្លាប់ទាំងម្ដាយទាំងកូនតែម្ដងគួរឲ្យអាណាធម៌ណាស់ដែលហេតុការណ៍មួយនេះបានកើតឡើងនៅឯប្រទេសគេនោះទេបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2តារារ៉េបលោកវណ្ណដាចេញមុខសុំអភ័យទោសពីមូលហេតុថតជាមួយនឹងឋានៈដឹកនាំនិងឪពុកម្ដាយទាំងមុខបែបនេះបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារាចម្រៀងរ៉េបល្បីឈ្មោះបាទលោកវណ្ណដាក្រោយពីបានទៅច្រៀងនៅឯទីក្រុងប៉ារីសប្រទេសបារាំងក្នុងព្រឹត្តិការណ៍បានបញ្ចប់កីឡាអូឡាំពិកពេលនេះលោកបានមកដល់ប្រទេសកម្ពុជាហើយឃើញថាមានបងប្អូនក៏ដូចជាឋានៈដឹកនាំឪពុកម្ដាយបានទៅទទួលយ៉ាងក៏ក្រឹកក្រក្រែងហើយក្នុងនោះដែរគេឃើញលោកវណ្ណដាបានពាក់មួកបាទដែលអ្នកខ្លះថាវាជាទង្វើមិនសមរម្យណាបាទពេលនេះលោកវណ្ណដាបានចេញមុខបាទសុំទោសហើយបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅគូប្រងប្រយ័ត្នមានករណីម្ដាយនិងកូនប្រុសអាយុ6ឆ្នាំបានស្លាប់នៅក្នុងផ្ទះដោយសារឆក់ខ្សែភ្លើងចេញពីម៉ាស៊ីនបោកខោអាវថ្មីនេះសារព័ត៌មាន The Mirror បានកោះកកាយករណីដ៏គួរឲ្យអាណិតមួយដើម្បីជាសារដាស់តឿនដោយនោះគឺជាករណីរបស់ម្ដាយនិងកូនប្រុសជនជាតិប្រេស៊ីលដែលបានស្លាប់ទាំងពីរនាក់ម្ដាយនិងកូននៅក្នុងផ្ទះព្រោះចរន្តអគ្គិសនីឆ្លងចេញពីម៉ាស៊ីនបោកខោអាវព័ត៌មានបានដឹងថាស្ត្រីខាងលើមានវ័យ30ឆ្នាំមានឈ្មោះថាដៃអណាចំណែកឯកូនប្រុសរបស់នាងមានវ័យ6ឆ្នាំឈ្មោះថាភេត្រូដែលពួកគេទាំងពីរនាក់ត្រូវបានប្រទះឃើញស្លាប់នៅក្នុងហ្វ័រម៉ូសាទីក្រុងទីម៉ុនរដ្ឋម៉ារ៉ាន់ហោដែលហេតុការណ៍មួយនេះបានកើតតាំងពីថ្ងៃទី20ខែមេសាឆ្នាំ2024កន្លងទៅតាមព័ត៌មានបានបង្ហាញថាពីអ្នកម្ដាយនិងកូននេះបានស្លាប់ដោយសារឆ្លងចរន្តអគ្គិសនីបន្ទាប់ពីស្រាវជ្រាវរួចក្នុងនោះខ្សែភ្លើងដែលចេញពីម៉ាស៊ីនបោកខោអាវបានប៉ះទៅជាមួយនឹងរនាំងដែកនៅក្នុងផ្ទះបង្កឲ្យឆ្លងចរន្តហើយកូនប្រុសបានទៅប៉ះរនាំងនោះធ្វើឲ្យគេឆក់នៅនឹងកន្លែងរីឯម្ដាយឃើញក៏ចូលទៅជួយប៉ុន្តែអកុសលបានឆក់ស្លាប់ទាំងពីរនាក់តែម្ដងដោយឡែកសាកសពរបស់អ្នកទាំងពីរត្រូវបានគេបញ្ជូនទៅធ្វើកោសលវិច័យបន្ថែមទៀតមុននឹងចាត់ចែងធ្វើបុណ្យតាមប្រពៃណីហើយខាងអាជ្ញាធរក៏បានដាស់តឿនទៅកាន់ប្រជាជនរបស់ខ្លួនបន្ថែមទៀតតកតងនឹងវិធីជួយសង្គ្រោះមនុស្សកំពុងតែឆ្លងចរន្តអគ្គិសនីផងដែរដើម្បីជៀសវាងការបាត់បង់ជីវិតទាំងពីរនាក់ដោយករណីខាងលើនេះប្រិមិត្តនេះគឺតកតើនឹងករណីឆ្លងចរន្តអគ្គិសនីស្លាប់ទាំងពីរអ្នកម្ដាយនិងកូនបាទនៅឯប្រទេសប្រេស៊ីលគួរឲ្យសង្វេគអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតការរៀបលោកវណ្ណដាចេញមុខសូមអភ័យទោសចំពោះមូលហេតុថតរូបជាមួយថ្នាក់ដឹកនាំនិងឪពុកម្ដាយទាំងពាក់មួកបែបនេះបន្ទាប់ពីបញ្ចប់សម្ដែងដោយជោគជ័យនៅប្រទេសប្រាំងពេលនេះតារារ៉េបវណ្ណដាក៏បានធ្វើដំណើរត្រឡប់មកដល់ប្រទេសកម្ពុជាដោយសុវត្ថិភាពនៅថ្ងៃទី14ដែលមានការចូលរួមទទួលពីសំណាក់ក្រុមគ្រួសារថ្នាក់ដឹកនាំរួមទាំងអ្នកគាំទ្រជាច្រើនយ៉ាងព្រមព្រៀងប៉ុន្តែក៏មិនមានការពេញចិត្តពីសំណាក់មហាជនមួយចំនួនក្រោយពីបានឃើញរូបភាពតារារ៉េបវណ្ណដា
មិនបានដោះមួកចេញនៅពេលដែលថតជាមួយនឹងឯកឧត្តមថងខុនរួមទាំងឪពុកម្ដាយរបស់លោកផងដែរមិនរងចាំយូរក្រោយពីមានការលើកឡើងពីសំណាក់មហាជនជំវិញការពាក់មួកថតរូបជាមួយថ្នាក់ដឹកនាំដែលបានទៅទទួលនោះដែលតារារ៉េបវ័យ27ឆ្នាំរូបនេះក៏បានចេញមុខសូមអភ័យទោសចំពោះកាយវិការមួយនេះលោកបានបង្ហោះរូបភាពជាមួយនឹងឪពុកម្ដាយនៅក្នុង story ភ្ជាប់ដោយសារធ្វើការសុំទោសចំពោះកំហុសអចេតនានេះថា Surprise by Mom and Dad at the airport សុំទោសប៉ាម៉ាក់និងលោកពូរឿងពាក់មួកផងព្រោះពាក់ជាប់ចិត្ត20ម៉ោងទៅហើយមួយសូមអភ័យទោសចំពោះកំហុសមួយនេះបន្ថែមពីនោះតារារូបនេះក៏បានបង្ហាញការអរគុណដល់ថ្នាក់ដឹកនាំនិងមហាជនទាំងអស់ដែលបានមកទទួលយ៉ាងកក់ក្តៅសម្រាប់ដំណើរវិលត្រឡប់មកកាន់ទឹកដីកំណើតខ្លួនវិញដូចដឹងដែរស្រាប់ហើយបទមានស្ងប់ស្ងាញ់របស់វ៉ាន់ដានៅក្នុងកម្មវិធីបិទបញ្ចប់កីឡាអូឡាំពិកនៅឯប្រទេសបារាំងកាលពីប្រមាណថ្ងៃមុននេះបច្ចុប្បន្នធ្វើឲ្យមហាជនទាំងអស់មានការភ្ញាក់ផ្អើលនិងមានមោទនភាពចំពោះរូបលោកជាខ្លាំងព្រោះលោកជាតារាចម្រៀងអាស៊ីម្នាក់គត់ដែលមានវត្តមាននៅលើឆាកដ៏អស្ចារ្យមួយនេះតែសម្រាប់ការវិលត្រឡប់មកវិញតារារូបនេះមិនបានស្ងប់ស្ងាត់ដូចឡើយព្រោះលោកគូទទួលបានការស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ថ្នាក់ដឹកនាំនិងអ្នកគាំទ្រជាច្រើនដែលសូម្បីតែសម្ដីខ្លួនក៏មានអារម្មណ៍ភ្ញាក់ផ្អើលដែរក្នុងនោះលោកវ៉ាន់ដាក៏បានបង្ហាញពីក្តីរំភើបរបស់ខ្លួនដែលមានឱកាសបានច្រៀងជាភាសាខ្មែរនៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះហើយលោកខ្លួនឯងក៏មិនដឹងថាពេលណានឹងមានឱកាសបានចូលរួមនៅក្នុងព្រឹត្តិការណ៍បែបនេះទៀតដែរបាទប្រិមិត្តនេះគេតើតើនឹងតារាចម្រៀងរ៉េបបាទលោកវ៉ាន់ដាឃើញថាបានត្រឡប់មកប្រទេសកម្ពុជាវិញហើយដែលមានការទទួលស្វាគមន៍យ៉ាងច្រើនកកតែអ្វីដែលមហាជនមួយចំនួនបាទមិនពេញចិត្តគឺដោយសារតែពាក់មួកបាទថតជាមួយនឹងថ្នាក់ដឹកនាំក៏ដូចជាពុកម្ដាយតែយ៉ាងណាលោកបានសំទោសបាទមិនមានចេតនាអីនោះទេដោយសារតែពាក់ជាប់រហូតភ្លេចខ្លួនណាអរគុណប្រិមិត្តចូលវិញជាប់នៅអត្តបទទាំងពីរនេះ